សូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នា។នៅក្នុងថ្ងៃនេះខ្ញុំបាទនឹងនិយាយបន្តពីវីដេអូមុនដែលទាក់ទងជាមួយនឹងរឿងរ៉ាវគ្រោះថ្នាក់ចរាចរណ៍ដែលបានបណ្ដាលឲ្យមនុស្ស3នាក់បានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុ។អញ្ចឹងគឺយើងបានឃើញហើយថាកាលពីវីដេអូទី1យើងបាននិយាយអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងការស្លាប់ពាក់ព័ន្ធជាមួយនឹងដួងវិញ្ញាណរបស់ពួកគាត់តើបានមកធ្វើអីខ្លះឲ្យអ្នកណាឃើញខ្លះអញ្ចឹងពេលដែលយើងបានដឹងអំពីរឿងរ៉ាវទាំងអស់នោះហើយពិតជាមានអារម្មណ៍ថាតក់ស្លុតចិត្តរន្ធត់គូឲ្យខ្លាចខ្លាំងមែនទែនដោយសារតែការស្លាប់របស់ពួកគាត់គឺស្លាប់នៅក្នុងពេលតែមួយគឺបានបើកឡានទៅបុកជាមួយនឹងខ្សែកាបដែលកំពុងតែអូសឡានអញ្ចឹងហើយក៏បណ្ដាលឲ្យមនុស្ស2នាក់ត្រូវបានបាក់កហើយរីឯមនុស្សម្នាក់ទៀតនោះគឺបានដាច់ក្បាលហោះចេញពីខ្លួនចម្ងាយ400ម៉ែត្រឯណោះអញ្ចឹងហើយនេះគឺជារឿងរ៉ាវត្រួសត្រាសកាលពីវីដេអូមុននោះទេដូច្នេះហើយសម្រាប់វីដេអូទី2នេះគឺវារាវគាត់បានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីដើម្បីធ្វើការនិយាយទំនាក់ទំនងជាមួយនឹងដួងវិញ្ញាណចង់ដឹងថាតើគាត់បានឃើញអ្វីខ្លះហើយដួងវិញ្ញាណត្រូវការអ្វីតើគាត់ចង់ជប់អីតើគាត់ចង់បានយ៉ាងណាអញ្ចឹងពេលដែលភារីវបានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីភារីវគាត់ក៏និយាយរៀបរាប់ថានៅក្នុងថ្ងៃខែឆ្នាំកំណើតមួយនេះអ្វីដែលគាត់បានឃើញគឺពិតជាគួរឲ្យខ្លាចសម្រាប់គាត់ខ្លាំងមែនទែនដោយសារតែគាត់ធ្វើកម្មវិធីហ្នឹងគឺគាត់មិនដាល់ជប់មិនដាល់ដឹងអំពីរឿងរ៉ាវដែលគួរឲ្យខ្លាចបែបនេះទេអញ្ចឹងគឺនៅក្នុងគណៈពេលដែលគាត់កំពុងតែធ្វើការនិយាយអានសៀវភៅស្រាប់តែមានដួងវិញ្ញាណបុរសម្នាក់ដែលកំបុតក្បាលគឺបានមកឈរក្បែរគាត់ហើយបានប្រាប់ថាគឺគាត់ស្រេកទឹកខ្លាំងណាស់នៅក្នុងពេលនោះភារីវគាត់ក៏ឆ្ងល់ថាអេតើស្រេកទឹកអ្វីទៅអញ្ចឹងគាត់ក៏បានរត់ទៅសួរបាសខាងក្រុមការងារក៏ទើបដឹងថាអូគឺជាដួងវិញ្ញាណដែលចូលចិត្តផឹកបបស៊ីកូកាឬក៏ទឹកបែបបើហ្គាសហ្គាសចឹងទៅដូច្នេះហើយភារីវគាត់ចូលរួមនៅក្នុងកម្មវិធីគាត់ក៏បានឲ្យខាងក្រុមការងារយកកូកា2ដបដើម្បីធ្វើការដាក់តាំងសែនជូនទៅកាន់ដួងវិញ្ញាណដើម្បីឲ្យគាត់ចូលរួមបាទធ្វើការទំនាក់ទំនងបន្ទាប់ពីភារីវគាត់បានធ្វើការទំនាក់ទំនងហើយអីហើយខាងពិធីកររបស់យើងគាត់ក៏និយាយទៅកាន់ភារីវបន្ថែមទៀតថាគឺអ្វីដែលភ្ញៀវកិត្តិយសមកនៅក្នុងថ្ងៃនេះគឺមានតែរឿងម្យ៉ាងគត់គឺធ្វើយ៉ាងម៉េចដើម្បីឲ្យដួងវិញ្ញាណធ្វើដំណើរទៅកាន់សុគតិភពហើយពេលនោះភារីវគាត់ក៏និយាយជាមួយនឹងដួងវិញ្ញាណថាតើប្អូនមកមានការអ្វីបើសិនជាប្អូនមកហើយប្អូនត្រូវតែនិយាយអំពីរឿងរ៉ាវទាំងអស់នោះប្អូនមិនត្រូវខូចចិត្តឈឺចាប់ឬយំសោកបោកខ្លួនអ្វីនោះទេបើសិនជាប្អូនមិននិយាយអ្វីបងក៏មិនដឹងថាតើត្រូវជួយយ៉ាងម៉េចនោះដែរអញ្ចឹងបន្ទាប់ពីភារីវគាត់ក៏បានធ្វើការសាកសួរទំនាក់ទំនងជាមួយនឹងដួងវិញ្ញាណចុះឡើងដួងវិញ្ញាណក៏បានប្រាប់ថាគឺគាត់ពិតជាសំទោសខ្លាំងណាស់គឺគាត់បើកឡានលឿនពេកមើលមិនឃើញមិនដឹងថានៅខាងមុខមានអ្វីរារាំងគាត់ទេពេលដែលគាត់បានដឹងខ្លួនម្សាទៀតគឺគាត់បានស្លាប់បាត់បង់ជីវិតទៅហើយអញ្ចឹងគឺភារីវគាត់បានសន្និដ្ឋានថាគឺការពិតណាស់ដួងវិញ្ញាណគាត់មើលអត់ឃើញទេហើយគាត់បានបើកឡានលឿនដូចជាប្រញាប់ទៅណាទៅធ្វើអ្វីមួយយ៉ាងតើពិតមែនដែរឬអត់ដូច្នេះហើយខូនអំណាចគាត់បានប្រាប់ថាគឺពិតមែនបងបងរបស់គាត់បានចេញទៅខាងក្រៅនឹងគឺដើម្បីទៅធ្វើភារកិច្ចគឺទៅធ្វើធរៈរបស់គាត់ទៀតហើយក៏បន្ទាប់ពីនោះទៅ
ភារីវបានសួរទៅកាន់ខុនអំណាតថាតើពេលនេះអ្នកម្ដាយរបស់គាត់នៅទីណាមកដែរឬអត់ខុនអំណាតបានប្រាប់ថាអត់បានមកទេអ្នកម្ដាយរបស់គាត់គឺនៅឯផ្ទះប៉ុន្តែអ្នកម្ដាយគាត់ក៏បានផ្ដាំផ្ញើមកថាឲ្យភារីវជួយប្រាប់ជួយនិយាយទៅកាន់គាត់ផងមិនចាំបាច់បារម្ភហួងហែងមកកាន់គាត់ទេហើយព្រមទាំងកូនពីរនាក់ទៀតក៏មិនចាំបាច់ហួងហែងបារម្ភអ្វីឡើយគឺគាត់នឹងមើលថែឲ្យបានល្អធ្វើផ្ទះរៀបចំកន្លែងអីហ្នឹងឲ្យបានល្អបាទគឺកុំឲ្យមានការព្រួយបារម្ភអ្វីមិនថាទ្រព្យសម្បត្តិរបស់របរអ្វីហ្នឹងគឺគាត់នឹងយកឲ្យកូនកូនរបស់ខុនចផាន់ទាំងអស់តែម្ដងនៅក្នុងពេលនោះភារីវគាត់ក៏បាននិយាយថាគឺដួងវិញ្ញាណគាត់មិនបានបារម្ភអំពីរឿងរ៉ាវទ្រព្យសម្បត្តិអីទេប៉ុន្តែគឺគាត់ចង់ជួបទៅកាន់អ្នកម្ដាយគាត់មានការនឹករលឹកទៅកាន់អ្នកម្ដាយហើយអញ្ចឹងហើយដួងវិញ្ញាណក៏និយាយថាទ្រព្យសម្បត្តិរបស់គាត់គឺខាងក្រុមគ្រួសារគឺប្រកាសច្បាស់ណាស់ថាអាចមើលថែទៅកាន់កូនកូនរបស់គាត់បានហើយអញ្ចឹងភារីវគាត់ក៏មិនដឹងថាតើរបស់របរទ្រព្យសម្បត្តិរបស់ខុនជប៉ាននឹងមានច្រើនកម្រិតណាក៏គាត់អាចដឹងដែរហើយបន្ទាប់ពីនោះខាងពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ភារីវបន្ថែមទៀតថាតើភារីវបានឃើញជាលក្ខណៈដួងវិញ្ញាណយ៉ាងម៉េចដែរទៅភារីវគាត់បានប្រាប់ថាដួងវិញ្ញាណដែលមកកំបុតក្បាលអ្វីដែលគាត់បានឃើញគឺបានឃើញថាឈាមស្រោចពេញខ្លួនហើយក្បាលរបស់គាត់បាទគឺម្ដងឃើញម្ដងអត់ម្ដងឃើញម្ដងអត់ដោយសារតែឃើញមិនច្បាស់គាត់ក៏សម្រេចចិត្តថាអូនេះគឺជាខ្មោចកំបុតក្បាលទៅតែម្ដងហើយក៏ជាចុងក្រោយនោះភារីវគាត់ក៏និយាយជាមួយនឹងដួងវិញ្ញាណថាឥឡូវតើអ្នកត្រូវការអ្វីត្រូវការឲ្យខ្ញុំនេះធ្វើដំណើរជូនអ្នកបាសទៅកាន់កន្លែងនោះហើយដើម្បីឲ្យអ្នកធ្វើដំណើរទៅកាន់សុគតិភពតើអ្នកយល់ព្រមដែរឬអត់អញ្ចឹងបន្ទាប់ពីភារីវគាត់បាននិយាយចរចាជាមួយនឹងដួងវិញ្ញាណសពគ្រប់អស់ហើយភារីវគាត់ក៏បានឲ្យដួងវិញ្ញាណធ្វើដំណើរត្រឡប់ទៅកាន់កន្លែងទីតាំងនឹងវិញទៅហើយគាត់នឹងក្រុមការងារក៏ដូចជាខាងក្រុមគ្រួសាររបស់ដួងវិញ្ញាណទាំងមូលនឹងធ្វើដំណើរទៅទីនោះដើម្បីជូនដំណើរគឺជាលើកចុងក្រោយដើម្បីឲ្យធ្វើដំណើរទៅកាន់សុគតិភពចុះដូច្នេះហើយមុនដែលភារីវគាត់ធ្វើដំណើរទៅកាន់កន្លែងដែលកើតហេតុភារីវគាត់ក៏និយាយថារឿងរ៉ាវដែលបានកើតឡើងទាំងអស់នេះគឺទី1បាទគឺដល់អាយុសង្ខាររបស់គាត់ហើយទី2នោះគឺពាក្យពួនជាមួយនឹងការធ្វើប្រហែសការប្រមាថដោយសារតែគាត់បានបើកឡានហួសកំណត់លឿនជ្រុលពេកមើលអ្វីក៏មិនឃើញក៏បណ្ដាលឲ្យគាត់នឹងត្រូវស្លាប់បាត់បង់ជីវិតបែបនេះឯងទី1បាទគឺដល់អាយុសង្ខារគឺជោគជតារបស់គាត់មានតែប៉ុណ្្នឹងហើយទី2នោះក៏មានការពាក្យពួនជាមួយនឹងការប្រមាថបាទអញ្ចឹងហើយក៏បន្ទាប់ពីនោះទៅគឺឃើញហើយថាភារីវជាមួយនឹងភីចេនគាត់បានធ្វើដំណើរទៅកាន់កន្លែងដែលកើតហេតុតែម្ដងដើម្បីធ្វើការទំនាក់ទំនងជាមួយនឹងដួងវិញ្ញាណក៏ដូចជាទៅជួយសង្គ្រោះដួងវិញ្ញាណឲ្យគាត់បានអស់កម្មអស់ពៀកុំឲ្យមានការបារម្ភហួងហែងឲ្យធ្វើដំណើរទៅកាន់សុគតិភពទៅពេលដែលភារីវហើយនឹងភីចេនគាត់ធ្វើដំណើរមកដល់ភីចេនគាត់បាននិយាយថាគឺកន្លែងមួយនេះគាត់ធ្លាប់មកបាទគឺធ្វើការស្វែងរកខ្មោចដើម្បីជួយដោះស្រាយទៅកាន់បញ្ហាខ្មោចអីហ្នឹងពេលដែលគាត់មកដល់គឺគាត់បានឮជាលក្ខណៈសំឡេងសំឡេងនោះគឺជាសំឡេងដួងវិញ្ញាណបានប្រាប់ថាឲ្យជួយគាត់ផងឲ្យជួយគាត់ផងគាត់បានជួបនៅទីនេះគាត់មិនអាចទៅណាបានទេអញ្ចឹងភីចេនគាត់ក៏បានឮសំឡេងបែបហ្នឹងគាត់មើលចុះមើលឡើងមើលចុះមើលឡើងស្រាប់តែគាត់បានឃើញដួងវិញ្ញាណរបស់មនុស្សស្រីម្នាក់បានឈរអាវរបស់គាត់នឹងគឺពាក់រាងក្រហមក្រហមបានឈរនៅឯខាងផ្លូវម្ខាង
សក់របស់គាត់ហ្នឹងគឺត្រឹមស្មាបាទមិនវែងអីប្រមាណទេអញ្ចឹងនេះគឺជាអ្វីដែលពិជានឹងគាត់បានឃើញហើយពីរាវគាត់ក៏បាននិយាយបន្ថែមទៀតថាអញ្ចឹងនៅក្នុងពេលដែលគាត់នៅក្នុងកម្មវិធីគឺដំបងឡើយពីរាវគាត់បានឃើញជាលក្ខណៈដួងវិញ្ញាណរបស់មនុស្សប្រុសបានកំបុតក្បាលហ្នឹងគឺមកសុំទឹកសុំអីគាត់នៅក្នុងកម្មវិធីហើយបន្ទាប់ពីគាត់បាននិយាយចុះនិយាយឡើងស្រាប់តែមានដួងវិញ្ញាណរបស់មនុស្សស្រីម្នាក់ដែលមានភិនភាកដូចអ្វីដែលពិជានឃើញអញ្ចឹងគឺជាមនុស្សស្រីដែលមានបាសរៀងធួតធួតបន្តិចហើយសក់របស់គាត់ក៏រៀងត្រឹមត្រឹមស្មាអញ្ចឹងគឺភិនភាកតែមួយដូច្នេះព្រះរាវគាត់ក៏សន្និដ្ឋានបានថាដួងវិញ្ញាណដែលពិចារណាឃើញហើយនឹងដួងវិញ្ញាណរបស់ព្រះរាវឃើញប្រហែលជាមនុស្សតែមួយហើយដែលបានមកសុំជំនួយឲ្យពួកគាត់ទាំងពីរនាក់ជួយដោះស្រាយដូច្នេះហើយក៏បន្ទាប់ពីនោះទៅយើងទៅជប់ជាមួយនឹងខុនអំណាចជាមួយនឹងអ្នកបដាយតែម្ដងពេលដែលព្រះរាវហើយនឹងពិចារណាគាត់បានជប់បានឃើញភារីវគាត់ក៏និយាយបន្ថែមទៀតថានៅក្នុងពេលនេះអ្វីដែលគាត់ទទួលបានអ្វីដែលគាត់បានដឹងពីដួងវិញ្ញាណគឺជាអារម្មណ៍នោះដួងវិញ្ញាណគាត់បាននិយាយថាតើម៉ែរស់នៅយ៉ាងដូចម្ដេចទៅខ្ញុំបារម្ភពីម៉ែខ្លាំងណាស់តើមានអ្នកណាមើលថែម៉ែហើយមានអ្នកណានាំម៉ែទៅពេទ្យអញ្ចឹងនៅក្នុងពេលនោះគឺអ្នកបដាយគាត់ក៏បានស្រែកទៅហៅយំតែម្ដងថាគឺពិតមែនហើយកូនកូនរបស់គាត់គឺជាមនុស្សដែលល្អល្អទាំងអស់គ្នាតែម្ដងកូនកូនរបស់គាត់តែងតែមើលថែតែងតែនាំគាត់នេះទៅពេទ្យដោយសារតែគាត់មានជំងឺនៅក្នុងខ្លួនគឺច្រើនមិនថាជាតិស្ករលើសឈាមបាទនិយាយរួមទៅគឺមានជាតិខ្លាញ់ជាតិអីជាតិពុលគឺនៅក្នុងខ្លួនហ្នឹងគឺច្រើនខ្លាំងមែនទែនអញ្ចឹងពេលដែលកូនកូនរបស់គាត់នៅរស់តែងតែនាំអ៊ំស្រីទៅកាន់មន្ទីរពេទ្យរហូតប៉ុន្តែក៏ជាចុងក្រោយអ៊ំស្រីគាត់ក៏បាននិយាយទៅកាន់ដួងវិញ្ញាណកូនកូនគាត់ថាសូមឲ្យកូនកូនកុំបាច់ព្រួយបារម្ភមកកាន់គាត់អីហើយនឹងកូនកូនដែលត្រូវជាចៅរបស់គាត់កំពុងតែរស់នៅនេះក៏មិនចាំបាច់ព្រួយបារម្ភអ្វីទេគឺគាត់អាចមើលថែគឺគាត់នឹងបីបាច់ឲ្យបានល្អមិនថាការរៀនសូត្រអីទាំងអស់នោះគឺគាត់នឹងគ្រប់គ្រងថែរក្សាឲ្យបានល្អតែម្ដងហើយសូមឲ្យដួងវិញ្ញាណរបស់កូនធ្វើដំណើរទៅកាន់សុគតិភពទៅកុំបាច់ព្រួយបារម្ភអំពីរឿងរ៉ាវក្រុមគ្រួសារអ្វីដូច្នេះហើយក៏ជាចុងក្រោយភីជែនគាត់ក៏បាននិយាយបន្ថែមទៀតថាអ្វីដែលគាត់បានទទួលដឹងនៅក្នុងពេលនេះគឺអារម្មណ៍របស់គាត់ហាក់បីដូចជាមានដួងវិញ្ញាណគឺកំពុងតែនៅទីនេះដែរអញ្ចឹងគឺគាត់បានទទួលដឹងអស់ហើយហើយក៏ជាចុងក្រោយខាងក្រុមការងារគាត់ក៏បានរៀបចំជាលក្ខណៈបាសមានផ្កាមានធូបមានទៀនអីហ្នឹងដើម្បីជូនដំណើរទៅកាន់ដួងវិញ្ញាណគឺជាលើកចុងក្រោយហើយអញ្ចឹងក៏បន្ទាប់ពីនោះទៅយើងបានឃើញហើយថាភីរាវភីជែនព្រមទាំងខុនអំណាចក៏ដូចជាអ្នកម្ដាយគាត់ក៏បានធ្វើការឲ្យធូបនិយាយទៅកាន់ដួងវិញ្ញាណបាទមិនដឹងថានិយាយអ្វីខ្លះទេប្រហែលជាគាត់និយាយថាអូកុំបាច់ព្រួយបារម្ភអីហើយធ្វើដំណើរទៅកាន់សុគតិភពអីចឹងទៅអញ្ចឹងហើយក៏រឿងរ៉ាវទាំងអស់នេះក៏បានបញ្ចប់តែត្រឹមនេះឯងបាទពេលដែលបានស្ដាប់បានដឹងហើយពិតជាមានអារម្មណ៍មួយថាអាណិតក៏អាណិតរន្ធោចចិត្តក៏រន្ធោចចិត្តនៅក្នុងហេតុការណ៍ដែលបានកើតឡើងដូច្នេះហើយក៏ជាចុងក្រោយនឹងមុននឹងបញ្ចប់នៅក្នុងវីដេអូមួយនេះខ្ញុំបាទក៏សូមផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនមួយចំនួនដែលគាត់ធ្វើដំណើរទៅណាមកណានឹងបាទគឺបើកបោលឿនលឿនថ្វីប្រហែលស្ដាប់ចម្រៀងនៅក្នុងឡានខ្លាំងខ្លាំងហើយពេលដែលបត់អីមិនសូវបាទកាច់សញ្ញោអីហ្នឹងគឺត្រូវប្រយ័ត្នឲ្យបានមែនទែនបាទអញ្ចឹង
បើសិនជាមិនប៉ះពាល់ដល់ខ្លួនយើងក៏ប៉ះពាល់ទៅកាន់អ្នកដទៃដែលកំពុងតែធ្វើដំណើរនៅតាមដងផ្លូវជាមួយយើងដែរអញ្ចឹងយើងត្រូវតែចូលរួមថែរក្សាការពារបាទគឺត្រូវគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាមិនថាផ្លូវចិត្តឬក៏ផ្លូវឆ្ងាយនោះទេយើងត្រូវតែមានការអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកហើយអ្វីដែលជាពិសេសនោះបើសិនជាយើងស្រវឹងសូមកុំបើកបរតែបើសិនជាយើងបើកបរសូមកុំបើកលឿនពេកបាទដោយសារតែបញ្ហានិងគ្រោះថ្នាក់យើងមើលអត់ឃើញនោះទេដូច្នេះហើយក៏សម្រាប់វីដេអូមួយនេះខ្ញុំបាទក៏សូមធ្វើការបញ្ចប់តែត្រឹមនឹងទៅតែម្ដងហើយបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងនៅត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផងហើយក៏ជាចុងក្រោយកុំភ្លេចជួយចុច Like ជួយចុច Share ជួយចុច Subscribe ឲ្យរូបខ្ញុំបាទម្នាក់មួយផងបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណសូមជម្រាបលា Bye bye